ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណអលូននាងមានស្ដាប់ជាទីគោរពរាប់អានមានក្មួយអ្នកស្ដាប់ម្នាក់បានសរសេរមកសូមឲ្យខ្ញុំនិយាយពីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស្ដីពីកម្ពុជា$23,991ហើយក៏ឲ្យនិយាយពីការស្នើសុំឲ្យអង្គការសហប្រជាជាតិដកសមាជិកភាពរបស់កម្ពុជាចេញពីអង្គការពិភពលោកមួយនេះផងបាទរឿងអស់នេះមានលើកយកមកជម្រាបច្រើនដងហើយវាគ្មិនរបស់យើងច្រើនអ្នកបានអធិប្បាយពីរឿងទាំងពីរនេះបាទចាំខ្ញុំមានពេលច្រើនខ្ញុំនឹងស្វាស្វែងរកអ្នកមានជំនាញគឺថាជំនាញការអ្នកបច្ចេកទេសខាងសន្ធិសញ្ញាក្រុងប៉ារីហ្នឹងយកមកជម្រាបលោកអ្នកនាងបាទឲ្យបានជ្រាបថាតើសន្ធិសញ្ញានេះវាងាប់ឬលងទឹកស្លាប់ទៅហើយមែនឬមិនមែនហើយតើវាមានសុពលភាពក្នុងវិស័យអ្វីខ្លះបាទចាំថ្ងៃក្រោយដឹងជាមានឬមិនមានទេថ្ងៃក្រោយហ្នឹងបាទរឿងមួយទៀតគឺរឿងដែលទាំងពូអាខ្វាងបាទរដ្ឋាភិបាលភ្នំពេញទាំងបងប្អូនខ្មែរឯនាយសមុទ្របាននាំគ្នាជេរប្រតិកនាងកឹមមនោវិជ្ជាដែលនាងបានស្នើឲ្យដកហូតកៅអីអង្គការសហប្រជាជាតិពីតំណែងកម្ពុជានោះអេចំពោះអាខ្វាងឬក៏រដ្ឋាភិបាលលើកើរបស់វាហ្នឹងចង់ផ្ដន់ទាទោសយ៉ាងណាក៏សាច់ទៅនឹងពួកវាទៅចុះមិនមែនជារឿងដែលគួរឲ្យចម្លែកផ្លៃក្នុងចិត្តអ្វីឡើយព្រោះពួកវាហ្នឹងវាភ្លីភ្លើតែអញ្ចឹងក៏ប៉ុន្តែចំពោះយើងខ្មែរអ្នកជាទាំងឡាយខ្ញុំសូមកុំឲ្យតន់ jump to the conclusion គឺកុំប្រញាប់ធ្វើសេចក្តីសន្និដ្ឋានពេកបាទកូនស្រីរបស់លោកកឹមសុខានាងមិនបានសុំឲ្យលុបចោលសមាជិកភាពរបស់ប្រទេសកម្ពុជានៅក្នុងអង្គការសហប្រជាជាតិនោះទេនាងគ្រាន់តែស្នើសុំឲ្យអង្គការសហប្រជាជាតិ unseat គឺដកហូតកៅអីមិនឲ្យតំណាងរបស់រដ្ឋាភិបាលចោលរបស់អតិរិឆានខ្វាងវាទៅអង្គុយតែប៉ុណ្ណោះគឺទុកកៅអីឲ្យនៅទំនេរសិនបានតែថាក៏អីកម្ពុជានៅមាននៅក្នុងអង្គការសហប្រជាជាតិគ្រាន់តែមិនអោយមានតំណាងទៅអង្គុយក្នុងខណៈនេះបាទបានសេចក្តីថានាងកឹមមនោវិជ្ជាមិនបានសុំឲ្យលុបចោលក៏អីកម្ពុជានោះទេគ្រាន់តែសុំឲ្យទុកនៅទំនេរមួយរយៈសិនតែប៉ុណ្ណោះជាការគៀបសង្កត់មិនឲ្យរដ្ឋាភិបាលអាខ្វាងអាចឯងកាងបានតទៅទៀតព្រោះវាធ្វើបាបអ្នកប្រជាធិបតេយ្យខ្លាំងណាស់ហេតុផលរបស់លោកនេះនៅប្រទេសបារាំងដូចជាលោក François Yun ឬស្អីហ្នឹងដែលស្ដីបន្ទោសកឹមមនោវិជ្ជារឿងនេះអាចត្រូវដែលថាបើអាខ្វាងវាយកស្រុកខ្មែរទៅបញ្ចូលយួនតើនឹងតបវាវាបានយ៉ាងណាបើយើងគ្មានតំណាងកម្ពុជានៅអង្គការសហប្រជាជាតិនោះព្រមទៅថាយើងមិនគួរភ្លេចទេថាកម្ពុជាក្នុងឋានៈជាសមាជិករបស់អង្គការសហប្រជាជាតិជាប្រទេសអធិបតេយ្យមានតម្កល់ឯកសារផែនទីនិងនិមិត្តសញ្ញាផ្សេងៗនៅក្នុងអង្គការពិភពលោកមួយនេះមិនមែនអាខ្វាងចង់ធ្វើអ្វីបានសាច់តែនឹងចិត្តនោះឡើយបើប្រជាពលរដ្ឋខ្មែរមិនយល់ព្រមបាទសំខាន់នៅត្រង់នេះសប្តាហ៍ថ្ងៃទោះជាមានតំណាងរបស់អាខ្វាងនៅក្នុងអង្គការសហប្រជាជាតិតែបើប្រជាពលរដ្ឋខ្មែរអត់កម្រើកប្រឆាំងនឹងវាធ្វើអ្វីបានស្រេចតែនឹងចិត្តខាងអង្គការសហប្រជាជាតិក៏គេមិនដឹងលូកដៃចូលទៅធ្វើអ្វីបានដែរបាទយ៉ាងណាក៏ដោយកុំទាន់គិតវែងឆ្ងាយទៅដល់ថ្នាក់នឹងបាទត្រូវដឹងជាមុនសិនថាតើការហាមតំណាងអាខ្វាងមិនឲ្យអង្គុយក៏អីកម្ពុជានៅអង្គការសហប្រជាជាតិនោះតើអាចធ្វើបានឬមិនបានជាមុនសិនបាទចម្លើយគឺ
ពិបាកបាទរឿងនេះពិបាកព្រោះអីព្រោះថារឿងបែបនេះត្រូវពាក់ព័ន្ធនឹងគណៈកម្មាធិការជាច្រើនជាពិសេសគណៈកម្មាធិការសាតាំង Credentials Committee បាទហើយដែលសំខាន់មួយទៀតគឺក្រុមប្រឹក្សាសន្តិសុខដែលមានចិនរុស្ស៊ីជាសមាជិកអចិន្ត្រៃយ៍នៅក្នុងនោះនៅក្នុងគណៈកម្មាធិការសាតាំង មានសមាជិកប្រាំបួនប្រទេសបាទហើយក្នុងនោះក៏មានចិនមានរុស្ស៊ីអាចនឹងមានប្រទេសផ្សេងទៀតដែលជាមិត្តភក្តិរបស់អាខ្វាងនៅក្នុងនោះជាសមាជិកនោះដូច្នេះដើម្បីធ្វើសេចក្តីសម្រេចចិត្តបានត្រូវតែមានសម្លេង 2 ភាគ 3 បាទសូមជម្រាបថាត្រូវមានសេចក្តីព្យាយាមទាមទារអង្គការសហប្រជាជាតិដកតំណាងរដ្ឋាភិបាលយោធាចេញពីអាសនៈភូមាកាលពីឆ្នាំ2008បាទក៏ប៉ុន្តែអង្គការសហប្រជាជាតិស្ទាក់ស្ទើរអត់បានការបាទឥឡូវនេះគេទីក្រុមប្រាប់អានរឿងសំខាន់ពេលនេះមិនមែនការដកចេញនៅតំណាងក្រុងព្រំពេញមិនឲ្យអង្គុយលើកៅអីកម្ពុជានៅអង្គការសហប្រជាជាតិនោះទេ រឿងសំខាន់គឺពាក្យដាក់បណ្ដាសាជេរប្រតិចរបស់ខ្មែរយើងនៅគ្រប់ទិសទីបានធ្វើឲ្យអាខ្វាងធ្វើការសម្រេចចិត្តខុសក្នុងការព្យាយាមរំលាយគណបក្សសង្គ្រោះជាតិដោយបណ្ដេញលោកសំរង្ស៊ីចេញពីប្រទេសនិងចាប់លោកកឹមសុខាដាក់គុកនៅត្រពាំងភ្លុងប៉ុណ្ណឹងមិនក្រាន់វាឈួតរហូតដល់រូបអូសយកកៅអី ក្នុងសភាយកទៅចែកគ្នាជាមួយនឹងគណៈបកលាប់លាប់របស់ស្ដេចផ្លោកដែលគេហៅយ៉ាងណាហើយក៏គៀបសង្កត់មន្ត្រីឃុំសង្កាត់គណៈបកសង្គ្រោះជាតិរាប់រយរាប់ពាន់នាក់ឲ្យរត់ចោលស្រុកឲ្យព្រោះតែបង្ខំឲ្យគេទៅចូលខាងគណៈបកប្រជាជនដែលយួនបង្កើតនឹងមិនតែប៉ុណ្ណោះវាបានក៏ក្លឿនដាក់សហគមន៍អន្តរជាតិ ដែលធ្វើខ្លួនជាសត្រូវរបស់ប្រព័ន្ធផ្សព្វផ្សាយនិងសង្គមស៊ីវិលដេញអង្គការក្រៅរដ្ឋាភិបាលដែលអាមេរិកកាន់គ្រប់គ្រងចេញពីប្រទេសបិទវិទ្យុកាសែតវិទ្យុរ៉ាប់រយស្ថានីយ៍វាឈួតកាន់តែមែនទែនមកហ៊ុនខ្វាងអាចនឹងដេកគិតថាអញខុសធ្វើណាយតើពីដើមសត្រូវមានតែមួយគឺគណៈបកប្រឆាំង តែឥឡូវបាទវាបានបង្កើតសត្រូវដល់ទៅ3គឺគណៈបកសង្គ្រោះជាតិប្រព័ន្ធផ្សព្វផ្សាយនិងសង្គមស៊ីវិលហើយកំពុងតែបីនេះរួមរួមគ្នាក៏នៅបានទទួលការគ្រប់គ្រងពីសហគមន៍អន្តរជាតិថែមទៀតដូច្នេះអាខ្វាងវាអាយកោតតែមែនទែនវាតបប្រមល់ពីឈួតឬក៏ឈួតទៅហើយក៏មិនដឹងព្រោះ បើតាមសម្ដីរបស់វាផ្ទាល់តែលោកហងចក្រាបារមីទៅតែនឹងស្រង់ចេញពីប្រហែលជា Facebook ហើយផ្ញើមកឲ្យខ្ញុំវាថាវានឹងធ្វើអត្តឃាតបាទវានឹងសម្លាប់ខ្លួនដោយមជ្ឈុលចំនួន 12 អានេះប្រើមជ្ឈុលចាក់ថ្នាំសម្លាប់ខ្លួនបាទសូមលោកអ្នកនាងស្ដាប់សម្លេងតទៅនេះតើជាសម្លេងមនុស្សជាឬក៏ជាមនុស្សវិកលចរិតវានិយាយបាទ គឺមានទីគឺទីមានតែលំបាកបំផុតហើយខ្ញុំត្រូវសម្រេចចិត្តតែជំរឿនទីគួរនៅតែជំរឿនទីគួរទៀតគឺធ្វើអត្តកិរិយាគឺធ្វើអត្តកិរិយាតាមព្រំមធ្យោបាយទាំងអស់ហើយប៉ុន្តែជំរឿនទីខ្ញុំសុខប្រើនៅឯវៀតណាមទៅវិញទេតាមអីយ៉ាមកជួលដល់ទីដើមទៅស្រុកអាផៃដល់ត្រៀម ឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានបើអាខ្វាងវាចាក់ឆ្នាំពុលសម្រាប់ខ្លួនវាមែនយើងអស់សត្រូវសំខាន់មួយទៅហើយហើយក៏សង្ឃឹមថាយួនវានឹងរត់ចេញពីស្រុកខ្មែរបាទព្រោះថាអត់មានអ្នកគ្រប់គ្រងវាតែអញ្ចឹងមែនឬអាចនឹងមិនមែនបាទព្រោះនៅមានស្រ្តីច្រើនទៀតណាស់នៅក្នុងស្រុកខ្មែរនោះ សង្គ្រាមស៊ីវិលអាចនឹងផ្ទុះឡើងបាទព្រោះថាពួកអាកូនកូនអាខ្វាង
វាក៏មានកងកម្លាំងរបស់វាដែលមានអាកន្ធិតហ៊ីងប៊ុនហៀងអាកន្ធិតពលសរឿននិងអាមុខស្វាទាបាញ់នៅអមពីក្រោយទៀតផងច្បាស់ណាស់ពួកវានឹងចេញទៅប្រយុទ្ធតទល់ជាមួយនឹងកងកម្លាំងរបស់អាយៈមុខខ្មៅបាទកាលាផោមសរខេងជាពំខានឡើយវាចាំមកយូរហើយអ្នកណាគេប្រាប់ខ្ញុំក៏មិនដឹងថាឆ្នាំចោជាឆ្នាំឆ្កែវាមិនពូកែទេវាបានតែព្រុសវាមិនខំឡើយតែសូមគំភ្លេចថាបើប៉ះចំឆ្កែឈួតអាឆ្កែនេះវាអត់ចេះព្រុសទេបាទតែវាខំមិនរើមុខអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានក្នុងបំណងប្រឆាំងនឹងយួនដែលមានកញ្ចេះវានៅស្រុកខ្មែរជារបាំងផ្សែងខ្មែរឯនីសមុទ្របាននាំគ្នាបង្កើតក្រុមសមាគមចលនារណសេជាច្រើនម្នាក់ម្នាក់ប្រាប់ថាគោលដៅគឺទៅជួយមេដាកម្ពុជារំដោះមេដាកម្ពុជាឲ្យផុតពីក្រញាំដៃរបស់ពួកអាកន្តូបក៏ប៉ុន្តែខ្មែរយើងមិនព្រមចាប់ដៃគ្នាសាក់កម្លាំងគ្នាឲ្យទៅជាកម្លាំងតែមួយប្រឈមនឹងសត្រូវសោះយើងបែកបាក់គ្នាអ្នកនេះធ្វើត្រង់នេះអ្នកនោះនៅត្រង់នោះម្លេចបានជាយើងចង់ធ្វើមេនឹងខ្លាំងម្លេះនៅជាមួយគ្នាបានតែបន្តិចទាស់គំនិតទាស់សម្ដីគ្នាក៏បែកទៅបង្កើតក្រុមរបស់ខ្លួនមួយទៀតម្លេចក៏មិនចេះជួយគ្នាឈិនឆៃអនុគ្រោះអធ្យាស្រ័យដល់គ្នាលោកអ្នកនាងច្បាស់ជាបានឮថាមានអង្គការថ្មីមួយទៀតឈ្មោះកបៈដែលជាអសរកាត់នៃពាក្យបារាំងទេតែជាភាសាខ្មែរគេហៅថាសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស្ដីពីកម្ពុជាសបកកខអីហ្នឹងដែលមានលោកគឹមច័ន្ទវងជាកម្លាំងចលករដ៏ខ្លាំងក្លាទាំងដែលលោកក៏មានជំងឺមហារីសួតត្រូវរក្សាព្យាបាលដោយគីម៉ូគីម៉ាំងឯហ្នឹងស្ទើរស្លាប់ស្ទើររស់បាទខ្ញុំបានអង្វរក៏អើយកបៈដែលចាត់ទុកថាជាអង្គការស្នេហាជាតិដែលលូតលាស់រីកចម្រើនបានលឿនក្រានបាត្រូវសរសើរសេចក្តីព្យាយាមរបស់លោកគឹមច័ន្ទវងបាទក្នុងរយៈពេលមិនប្រមាណខែថាមួយឆ្នាំទៅចុះកបៈបានក្លាយទៅជាអង្គការស្នេហាជាតិដែលមានសាខានៅច្រើនប្រទេសហើយក៏មានសកម្មភាពគួរឲ្យចាប់អារម្មណ៍ហើយបើខាងមន្ត្រីដឹកនាំសកម្មមានប្រមាណអ្នកថ្ងៃនេះខ្ញុំបានជួបសន្ទនាជាមួយនឹងលោកគឹមច័ន្ទវងដែលលោកក៏សម្ណែនាំខ្លួនដូចតទៅនេះបាទបាទខ្ញុំគឹមច័ន្ទវងជាលេខាធិការកបៈសកលឥឡូវនេះយើងមានប្រធានលោកប៉ែនសរូមដែលជាប្រធានពីដើមគាត់ជាអនុប្រធានទេប៉ុន្តែដោយប្រធាននឹងគាត់លៀនរវល់ជាប់រវល់រៀបរែងទៅយើងក៏ឲ្យគាត់ជាប្រធានឥឡូវហ្នឹងมันមានអនុប្រធានទេយើងនឹងប្រជុំរើក្នុងពេលឆាប់ៗនេះហើយខ្ញុំគឹមច័ន្ទវងជាលេខាធិការហើយលោកដឹមកំហួនជាអគ្គរដ្ឋញឹកគាត់តែរៀបរស់ត្រួសត្រាយទេហើយនឹងខាងកាណាដាលោកប៉ែនសារឿនហើយខាងអូស្ត្រាលីលោកជាចាន់ថោងហើយខាងញូហ្សេឡង់លោកសុកសួរហើយខាងហូឡង់លោករដ្ឋាបុនហើយនឹងខាងស្រុកខ្មែរណែកញ្ញាកំយ៉ុងនឹងហើយនៅខាងណែប្រទេសផ្សេងផ្សេងវាថាវាដាច់ខ្សែរយៈឥឡូវហ្នឹងយើងបានខ្លះហើយក៏ប៉ុន្តែនឹងតែងតាំងជាបន្តបន្ទាប់ទៀតមានប្រមាណសាខាឥឡូវនេះដែលមាន9ប្រទេសហើយនឹងប្រហែលជាបញ្ចូលប្រទេសមួយទៀតនៅម៉ាឡេនឹងអាចទៅនឹងបានតាក់ទងគ្នាក្នុងពេលឆាប់ៗនេះការសុកសៀមហើយបាទសុកសៀមមានគ្នានេះហើយប៉ុន្តែវាដាច់ខ្សែរយៈមួយរយៈទៅឥឡូវបានថ្មីមកខ្ញុំមិនទាន់បានមានឈ្មោះទេអូខេណានិយាយពីសកម្មភាពរបស់កបៈនិយាយពីសកម្មភាពវិញទៅអីក៏សកម្មភាពក្នុងឱកាសនេះគឺយើងធ្វើតែញាត់ទៅអង្គការសហជីវជាតិទៅណែលោកជន់ម៉ាខេននិងរដ្ឋាភិបាលសហរដ្ឋអាមេរិក
นั่งไฮนาตามขนมโลกอลสหรัฐอเมริกนึงยังจับงานตัวเซนเตอร์คอนเกรสแมนรีเลียงคลุนนั่งไฮยังมีนมนองตัวประชุมเราอยู่อันนั้นจงแข่งมวยให้หนึ่งดามแข่งปีขนมพนันนี่บ่าโอเคจะรวมจะมวยในเอโกสก์เกนยังนะบ่าเอเจ็บบ่ามวยเอเจ็บสก์ใช่เรากิมจันวังสกามพีฟเฟิร์สเดียงคะแนนกรมหมายเซมเซนเตียนะนะแต่เมนกีปรับเขียวมาทาทางอเมริกันก็ได้ทางยุโรปก็ได้เกวิลก็บองไอ้เพราะทางกรมหมายเยอะนะผมเมนจานเป๋ยนะยังมีกิจหนึ่งกูบคเนียโจลคเนียจับไตคเนียเอาไปคลังคลาแต่มวยเต้าหรือไม่ก็เพิ่มเซ็งคเนียอย่างเต้าทางอเมริกันเชื่อพิเศษกี่บานปรับมาท่าเกมันดังท่าเนี่ยนาเจเนี่ยนาคลาดีขวานนั่นนะไปจราบไปเนาะทางซีดับเบิลเอก็มีเต้าทางเคเอ็นไอนาน้องก็มีเต้าทางกระรองกระรัดไอนาน้องก็มียังยังเธอไม่อะยังคิดเธอไม่ก็รวมคะแนนมันรอเชี่ยงหรือจังเราเธอดักได้ไล่ยังเราหงแต่ยมเมียนหนุ่มน้องจังรวมคะแนนโดยเมียนสายเราบรรจุหมายวิภพโลกปีดาวมาสายท้ายยมเธออนุสารณะยุกโยคะแนนบานญาติเป็นวิภพโลกไอ้ในงานการปีการสมาคมอันตรายได้เกี่ยวรวมห้าสปรัมนั้นเราเปลี่ยนประตอบเมาส์ยังกบันเปลี่ยนแนวเราหายดักจังชั่วดักจังไอ้นั่งโลกเมียนจำได้ได้ท่าดักในมอสคอกนั่นนะยังไงนั่งไอ้ชมพยาเราครุภัยกายให้พยาเราลองเทียดขนมระยะปีแค่หรือก็เจ็ดเชียงปีแค่นี่คือเมียนไทยสมาคมปรำเด้ได้สลายหม้อให้หนึ่งเมียนเอาสกมาให้มุ้ยได้สลายหม้อเป็นแต่ดักโทรศัพท์นี่ยังเจ็ดตัวเต้ามันบานให้เอาสารอดอเมริกนั่งคืนเมียนปรำให้มันเนี่ยทิ้งงานมาได้โดยใช้ยังจังรูปนะรวมเรารูปเพียบเจสไอรูปแบบน่ะรวมจังเธอสหกาโดยเจียนุสันนักโยกโยกเนียนจังเต้าไอบานเนียนจานเต้ารวยหายยืนประกาศเกี่ยวสหกรณ์มวยไอ้จังเต้าหายรวยหายบอสนอตเนี่ยนายจิปเทียนหรือก็เสียนั่งสั่งเอาเลยองประชุมหนึ่งเต้าเป็นได้กาแดงเปลี่ยวเนียวนั่งคือท่านเวียโดยเกี่ยวอดเมียนหลัดเพียบไอ้ซ้อบ้าอดเมียนสายตาบ้ามาเชียบิจบ้าอดเมียนสายตาไอ้ซ้อนั่งคือท่านยมเมียนบานพญาเต้าเป็นวิภพโลกหนึ่งได้ตามอีเมลเลยยมเมียนตามมาตามแต่โลกแต่โลกพญาเต้านั่งประมาณกรมนะถึงอ่อนยังพญาเต้าจิตตูเต้าพญาเต้าจิตตูเต้าให้หนึ่งกรมนั่งได้เมียนนั่งโดยตามวัดตามไอ้นั่งตั้งแปดสับมาแปดสับวัดนั่งกับพญาเต้าได้ยังไงปัจจัยทางวัดก็มันเคยไปปวยยังดักทางจองออยตั้งวัดตั้งทางอิสลามตั้งออยทางเชยทางไอ้นั่งสมาคมหรือก็องค์การเนี่ยนึกเอาโจรมนั่งไงนั่งตามได้ยมพญาตัวในอีเมลยมเนียนบุญป้อนพญาเต่าถึงบุญป้อนนั่งได้ตั้งแต่มันเคยเรียนสายต่อไปสักบ้างกี่อาทิตย์นึงมันเนี่ยตลอดมามือเรียนบ้านั่งในยมก็มันดังได้ตั้งแต่การในปืนนั่งยมก็คอมสับสายสับใบสับยางได้โดยเราตามบรรจุยืนนั่งตรงกิจดับบานหรือก็มันบ้านนั่งไงยมก็ใช่จะดักเทลโฟนอะไม่เอาคอลม้อยการเยียชเนื้อรุ่ยหายตัวเซจิเลเลอซอมีนเทศาอังเล่หนึ่งเทศาขมายหรือเล่นจะเทศาปรังเลยปัจจัยหมอกตัวหนึ่งเป็นนี่คือทำมันเมียนเคยเนี่ยนาได้ชายตอบสักมาบางจังนะลูกคิดท่าหนึ่งเพื่อเราไม่ต่อตัวตีดปีเปลี่ยนแต่ยังปวดกับปะโดยได้รีบรอบมาไม่นั้นคือทายเยอะหนึ่งตัวจอยเอาอยู่อันให้ขนมกาได้จอยอยู่อันนั้นคือเยอะเมียนบ่มนองโปรยูเอ็นยังเต้าจบชั่วโมงนักนองยูเอ็นนั้นรวยหายเกโกลกาบอกเก๋คือชาตอะไรยังพาร์ติซิเพกนองระยะปีชั่นนั้นบานยังมีนเพิ่มนั้นเกี่ยมัมเบอร์บอกอะไรยูเอ็นนั้นให้นองกายูเอ็นนั้นคือยังโจลตามเอกสกปัจจัยนักนองนั้นก็ยังมีนมันนองถ้าเบอร์ซันเกี่ยวกับยังมีนปัญหาเอ๋ยังก็อาจปีสันเราได้ปัจจัยบัตรสันที่ยื่นเกี่ยมัมเบอร์เฮอร์อย่างนั้นยื่นอายดักท็อปให้กับบ่อยยื่นโจลตัวขนม
UN នឹងដូច្នេះហើយយើងទៅនឹងធ្វើបានមួយឆ្នាំហើយទៅបានឆ្នាំទៅមិញនឹងបានចូលរួមប្រជុំគេម្ដងហើយក៏ប៉ុន្តែមិនទាន់បានចុះឈ្មោះជា member របស់ UN ទេគឺយើងទៅតាមម្ដងជើងកម្ពុជាបាទអូខេណែចំពោះការតស៊ូរបស់ខ្មែរនៅនេសមុទ្រហ្នឹងណានៅពិសេសនៅអាមេរិកនៅកាណាដានៅស្អីហ្នឹងភាគច្រើនអ្នកណាជាអ្នកដឹកនាំការរៀបចំបាតុកម្មក្តីឬក៏ការតវ៉ាស្អីស្អីផ្សេងផ្សេងក្រុមណាក្រុមហ្នឹងច្រើនមានជាពិសេសគឺនៅវ៉ាស៊ីនតោនខ្ញុំដឹងនៅវ៉ាស៊ីនតោនទេគឺខាង KVD ហ្នឹងហើយហើយមានចូលរួមខាងCAA ហើយខាងកប៉ាក់ហើយនឹងសមាគមផ្សេងផ្សេងទៅចូលរួមដែរក៏ប៉ុន្តែពេលខ្លះគេមិនបានប្រកាសឈ្មោះអ្នកទៅចូលរួមទេប៉ុន្តែនៅក្នុងវ៉ាស៊ីនតោនហ្នឹងគឺយើងបានចូលរួមជាពិសេសកប៉ាក់ហ្នឹងសូម្បីតែប្រជុំខាងនៃ KNP បណ្ដាញនេះហ្នឹងក៏យើងទៅចូលរួមដែរប៉ុន្តែត្រង់គេប្រកាសឈ្មោះឬមិនប្រកាសឈ្មោះយើងមិនដឹងទេពីព្រោះយើងក៏ចូលរួមជាមួយគេខាងគណៈបកសង្គ្រោះជាតិមានសកម្មភាពហ្នឹងក៏ច្រើនមិនអញ្ចឹងណាប៉ុន្តែមិនសូវចេញឈ្មោះតើគួរទេគួរចេញឈ្មោះទេឬក៏គួរនៅតែលាក់អត្តសញ្ញាណដូចសពថ្ងៃនេះតាមយោបល់ខ្ញុំថាគួរណាស់តែចេញឈ្មោះហើយឧបមាថាបើសិនជាខាងគណៈបកនៃសង្គ្រោះជាតិនឹងត្រូវតែចេញឈ្មោះដើម្បីឲ្យពលរដ្ឋដឹងអ្នកក្នុងប្រទេសក៏ដោយក្រៅប្រទេសក៏ដោយអានឹងយើងចេញទៅរួចហើយដើម្បីឲ្យអ្នកផ្សេងគ្រប់គ្រងឧទាហរណ៍ថាសមាគមដែលជាមិនមែនរោគបំរៃគេក៏មិនអាចទៅចូលរួមប្រជុំជាសមាគមមែនប៉ុន្តែសមាជិករបស់សមាគមនឹងគឺថា willing to do that គឺថាចង់ទៅចូលរួមហើយការដែលធ្វើកាលពីបាតកម្មលើកមុននឹងពេលរំលាយគណៈបកសង្គ្រោះជាតិនឹងគឺថាខាងគណៈបកគេធ្វើប៉ុន្តែសមាគមផ្សេងផ្សេងសមាជិករបស់សមាគមផ្សេងផ្សេងគេទៅចូលរួមដែរហើយប៉ុន្តែគ្រាន់តែគេមិនបានប្រកាសឈ្មោះអីហេតុផលហេតុផលអីបានជាគេមិនចេញឈ្មោះអញ្ចឹងចូលចិត្តលាក់មុខអញ្ចឹងមកពីស្អីគេខ្លាចធ្វើបាបធ្វើបាបអញ្ចឹងខ្ញុំថាតាមពិតខ្ញុំថាមិនត្រូវខ្លាចទេពីព្រោះយើងចេញមកក្រៅហើយហើយខ្ញុំក៏តែងតែអំពាវនាវចឹងដែរថាសូមឲ្យប្រាប់ទៅដើម្បីឲ្យសមាជិកនឹងដឹងហ្នឹងហើយប៉ុន្តែខ្លាចលោកគេជ្រើសរើសអ្នកនេះអ្នកនោះអីផ្ញើទៅអីអាហ្នឹងក៏យើងមិនដឹងដែរប៉ុន្តែចំពោះយោបល់ខ្ញុំថាត្រូវតែចេញមកដែរព្រោះនៅក្នុងឱកាសនេះគេរំលាយហើយហើយយើងចេញមកក្រៅហើយយើងត្រូវប្រាប់គឺឲ្យដឹងបាទតែយើងលាក់ឬមិនលាក់គេក៏ធ្វើបាបយើងដែរអញ្ចឹងណាតែខ្លាចអីទៀតមិនឃើញនៅមានអីគួរឲ្យខ្លាចអូខេណាអញ្ចឹងក៏សូមឲ្យកប៉ាក់មានជោគជ័យតទៅទៀតណាយើងត្រូវការសមាជិកតទៅទៀតចាំថ្ងៃក្រោយខ្ញុំសូមសួរអំពីរឿងកប៉ាក់ដើម្បីអធិប្បាយប្រាប់មិត្តអ្នកស្ដាប់ថាកប៉ាក់ហ្នឹងគឺស្អីមែនទែនណាយើងនិយាយច្រើនដងហើយប៉ុន្តែនិយាយឲ្យញយញយដងទៅព្រោះអ្នកខ្លះនៅតែមិនយល់ពីព្រោះដែលសំខាន់ហ្នឹងគេធ្វើស្អីបើមិនជាមានអ្នកធ្វើច្រើនអ្នកហើយខាង CAA ក៏គេថាគេទៅជួបខាងអាមេរិកកាំងជួបស្អីស្អីច្រើនណាស់ទៅហើយអញ្ចឹងណាបាទយើងធ្វើចិនគ្នាដដែលហ្នឹងហើយទៅអត់ចេញមកជាស្អីមិនអញ្ចឹងស៊ូយើងធ្វើម្ដងអស់គ្នាឲ្យខ្លាំងហ្មងទៅណាឲ្យគេឃើញថាខ្មែរហ្នឹងវាណែមានឯកភាពអីខ្លះនេះយើងអត់ទៅបេះរបស់អញ្ចឹងទៅវាអត់បាននៅក្នុងឱកាសហ្នឹងក៏ខ្ញុំសូមអំពាវនាវដែរក៏ថាឧបមាថាកប៉ាក់នឹងថ្មីក៏ដោយគឺសូមចូលរួមបើសិនជាអ្នកណាធ្វើយើងមិនចង់ឲ្យវាជន់គ្នាដែរឬក៏បើសិនជាមានគោលបំណងផ្សេងគ្នាក៏សូមឲ្យសមាគមនឹងចូលរួមដែរខាងអង្គការក៏ដោយខាងអីក៏ដោយអាហ្នឹងក៏សូមឲ្យចូលរួមដូចដែរខ្ញុំបានប្រកាសពីមុនហ្នឹងថាសូមឲ្យចូលរួមជាអនុសាសនាយោគយល់គ្នាទាំងអស់គ្នាទាំងមិនថាពុទ្ធសាសនាមិនថាឈើចមិនថាម៉ូសេនឹងមិនថាខាងអ៊ីស្លាមទេក៏សូមជុំឲ្យចូលរួមគ្នាពីព្រោះគោលដៅយើងវាដូចគ្នាមិនអញ្ចឹងណាយើងចង់ទៅអង្គរវត្តដូចគ្នាគួរតែទៅជាមួយគ្នាតែម្ដងទៅអូខេចាំតើអរគុណណាអរគុណប្រធានចាំថ្ងៃក្រោយយើងជួបបាទណាអរគុណអរលោកនាងមានស្ដាប់ជាទីគោរពប្របានមុននឹងជម្រាបលាខ្ញុំសូមអរគុណលោកបងធំកោះធន
ពីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រនីយ៉ាដែលលោកបងបានផ្ញើជំនួយចំនួន20ដុល្លារជាប្រចាំមកជួយគ្រប់គ្រងវិទ្យុរបស់យើងបាទសូមអរគុណហើយលោកក៏មានសរសេរកូនកំណត់ទូចមួយថាអាធីតូចនឹងគ្រួសារខានជួបគ្នាយូរហើយវៃអត់ថាទីខ្ញុំបន្ថែមសង្ឃឹមថាបងប្អូនព្រមទាំងគ្រួសារបានសេចក្តីសុខសប្បាយនៅទីកន្លែងប្រកបដោយផាសុខភាពថ្មីបាទនេះថាខ្ញុំផ្លាស់ប្ដូរទីកន្លែងបាទសូមមានសេរីសុស្ដីឆ្នាំថ្មីរលឹកនឹកគិតដល់ពីបងហើយក៏មានបើកវងបច្ចោថាមិនមែនបងធំទេព្រោះថាបងធំនឹងវាមាននៅតែក្នុងសង្គមអង្គអត្តប៉ុណ្ណោះមានសើចផងអរគុណបងអរគុណបងធំគឺបងដែលយកច្រើនខ្ញុំគិតអញ្ចឹងទេមិនមែនពួកបងតូចបងធំអ្នកលេងកូនចៅអាខ្វាងនោះទេបាទបាទហើយខ្ញុំសូមអរគុណម្នាក់ទៀតគឺអាចៅនៅ Long Beach ដែលបានផ្ញើកាត Starbucks មកឲ្យអាកញ្ចាស់ខ្ញុំឲ្យតាចាស់បាទសូមអរគុណចៅដែលខំកាត់ពីមាត់ផលិតពីកបាទញ៉ាកាត Starbucks មកឲ្យមិនដឹងបានប្រមាណពេកទេអរគុណបាទអរគុណហើយមុននឹងជម្រាបលាខ្ញុំសូមលោកអ្នកនាងស្ដាប់អាខ្វាងវាធ្ងោមុននឹងធ្វើអត្តឃាតនៅស្រុកយួនម្ដងទៀតបាទពេលវេលាគឺជាពេលវេលាដែលលំបាកបំផុតដែលខ្ញុំត្រូវកម្លាំងចិត្តតែជំរុញទីហួរឬបាយជំរុញទីហួរទៀតគឺធ្វើអត្តឃាតខ្លួនគឺធ្វើអត្តឃាតខ្លួនតាមគ្រប់មធ្យោបាយទាំងអស់ហើយប៉ុន្តែជំរុញទីជំទុកប្រើនៅឯវៀតណាមទៅវិញទេតាមអីយ៉ាងមកជួលដល់ទីដើមទៅហៅហៅទៅត្រៀមលោកនាងជាទីមេត្រី